បងអើយូជិះបាយកាទេម៉ាមីជិះមុខម៉ាមីថតរូបអើយហើយក៏ឯងជិះមុខខ្ញុំជិះមុខឯងខ្ញុំថតរូបអើយថតតោគ្នាហ្នឹងមួយមុខមួយមុខបីអាបាយថតតោគ្នាបានហ្នឹងអាបងបីម្នាក់ឯងវេទនាអីញ៉ោអូលីត្រឺ2 2អូខេ វាតែតែឲ្យលឿនតែឲ្យលឿនខ្ញុំតែអត់លឿនបានទេឥឡូវឲ្យវាឥឡូវឲ្យវាជិះមួយអោវាខ្ញុំយកហងលេខតបែចេមដល់វាទៅរួចច្បត់វាសុំបើទៅរួចច្បត់បានអ្នកអំជើងទៀតណោះចេបាន2ជុំទៀតអើយម៉ាច់ទេម៉ាម៉ាដឹកដែរកូនកុំអីបាត់វាជួនកាវាចាប់ទឹកមើលពួកហ្នឹងហ ta nhắm mục nhắm tha rụp ai tha rụp mà thôi bay về đang trong ta chứ Yeah. Can't jump. Fly, yeah.
យកមើលមើលអង្គរយ៉ាបបែភ័យយ៉ាត់ជូទូសាប់យ៉ាត់ជូទូសាប់យ៉ាត់ជូបបលុយអីមីអាយលឺមិនស្គាល់អូខេ